នេះសកលវិទ្យាល័យកម្ពុជាពិតជាមានសេចក្តីសំណូមពរសារជាថ្មីដែលបានទទួលនៅប្រវត្តិមានរបស់ព្រះនាងនរោត្តម ចេនណាដែលតែងតែព្រះនាងតែងតែមានទឹកដីក្នុងការយាងមកសកលវិទ្យាល័យកម្ពុជាតាមរយៈកម្មវិធីរបស់ក្រុមហ៊ុន OPPO ដែលជាសហការជាមួយនឹងសកលវិទ្យាល័យកម្ពុជាជាកិច្ចចាប់ផ្ដើមខ្ញុំសូមធ្វើការគោរពជំរាបសួរថ្នាក់ដឹកនាំលោកគ្រូអ្នកគ្រូភ្ញៀវកិត្តិយសនិងបងប្អូននិស្សិតនៃសាកលវិទ្យាល័យកម្ពុជាដែលមានវត្តមាននៅទីនេះជាទីគោរពពេលនេះខ្ញុំក៏ជាមានកិត្តិយសយ៉ាងខ្លាំងដែលបានមកចូលរួមនៅក្នុងកម្មវិធីសិក្ខាសាលានិងការប្រកួតថតរូប Smartphone OPPO X University Photography Contest ជាមួយបងប្អូននិស្សិតទាំងអស់គ្នា